ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីការផាត់មុខបែបស្រាលៗដើម្បីឲ្យត្រូវជាមួយនឹងការប្រើក្រែមពណ៌ដុតអញ្ចឹងយើងចាប់ផ្ដើមជាមួយនឹងការផាត់ភ្នែកពណ៌ភ្នែកដែលខ្ញុំបានដាក់បង្ហាញជូនអញ្ចឹងគឺយើងយកពណ៌សូកូឡាស្រាលឬមួយក៏ពណ៌សាច់យើងផាត់ឲ្យសព្វពេញត្បកភ្នែករបស់យើងមកបន្ទាប់មកទៀតយើងចាប់ផ្ដើមជាមួយនឹងការគូស eyeliner ការគូស eyeliner របស់យើងនេះគឺយើងអត់ចង់បានធំពេកឬមួយក៏កតុយវែងពេកយើងគូសឲ្យគៀកជាមួយនឹងរោមភ្នែករបស់យើងហើយយើងយកកតុយតែបន្តិចមកបានហើយព្រោះដោយសារយើងនឹងបដោតទៅលើពណ៌ក្រែមអញ្ចឹងយើងចង់ tone down color ភ្នែករបស់យើង color ភ្នែករបស់យើងអញ្ចឹងណានៅក្នុងថ្ងៃហ្នឹងអញ្ចឹង base របស់ខ្ញុំថ្ងៃនេះគឺខ្ញុំបានផាត់រួចរាល់ហើយដូចជា foundation ម្សៅផាត់ color ថ្ពាល់អីគឺខ្ញុំបានផាត់រួចរាល់អស់ហើយព្រោះចង់ឲ្យវីដេអូថ្ងៃនេះគ្រាន់តែជាវីដេអូខ្លីសម្រាប់បងប្អូនដែលគាត់ចូលចិត្តលាបក្រែមពណ៌ក្រហមតែភាគច្រើនគាត់គិតថាក្រែមដែលមានពណ៌ដុតអញ្ចឹងគឺយើងលាបបានទៅកម្មវិធីអញ្ចឹងណាអញ្ចឹងការផាត់ភ្នែករបស់យើងនៅខាងក្រោមភ្នែកនេះគឺយើងយកពណ៌ដូចដែលយើងផាត់នៅខាងលើភ្នែកហ្នឹងអញ្ចឹងយើងលាប mascara ខាងលើខាងក្រោមអញ្ចឹងថ្ងៃនេះគឺយើងអត់មានពាក់ហុំភ្នែកឬមួយក៏អីទេអញ្ចឹងយើងគ្រាន់តែថាចាប់ឡើងវិញមកដូចជា color ថ្ពាល់ម្សៅផាត់ឡើងវិញមកអញ្ចឹងពណ៌ក្រែមរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំប្រើក្រែមក្រហមបែបម្ទេសទុំព្រោះដោយសារមុខខ្ញុំលាបក្រែមពណ៌ក្រហមរៀងដុតអត់សូវសមអញ្ចឹងខ្ញុំប្រើក្រែមពណ៌ក្រហមបែបម្ទេសទុំអញ្ចឹងបើអ្នកណាគាត់ចង់ប្រើក្រែមដែលមានពណ៌ដុតឬមួយក៏ក្រែមពណ៌ផ្សេងក៏បានដែរបន្ទាប់ពីខ្ញុំប្រើក្រែមដោយសារក្រែមរបស់ខ្ញុំវារាងមានជាតិអលងអញ្ចឹងខ្ញុំយកกระดาษមកស្លឹកមកជក់ដែលមានម្សៅហ្នឹងគឺយើងយកមកបោះពីលើដើម្បីឲ្យក្រែមរបស់យើងជាប់ពណ៌បានយូរហើយជាតិប្រេងដែលមាននៅលើក្រែមហ្នឹងគឺវាទៅជា matte អូខេអញ្ចឹងយើងរួចរាល់អស់ហើយអញ្ចឹងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលមើលវីដេអូមួយនេះបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចជួយ like ជួយ share ខ្ញុំនឹងធ្វើវីដេអូក្រោយៗទៀតBye bye!